យុវជនមួយក្រុមប្រមូលផ្ដុំផ្សព្វផ្សាយទេសចរនៅក្នុងខេត្តក្រចេះទាំងអស់គ្នាវាសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះស៊ីម៉ា ខ្ញុំបាទវិសាល ហើយថ្ងៃដែរពួកយើងកំពុងតែថតចេញពីកោះព្រហ្មចារីដែលមានទីតាំងស្ថិតនៅក្នុងភូមិជ្រោយប្រទាយស្រុកប្រែប្រសពខេត្តក្រចេះយើងផ្ទាល់ចំណាប់អារម្មណ៍យ៉ាងណាដែរសាលើថាលើកនេះជាលើកទី1ដែរទៅលើកទី1បងសម្រាប់ការមកលើកោះនេះនៅពេលដែលតាំងពីការជិះទូកចេញមកដំបូងពីច្រាំងអត់សូវមានជាទស្សនវិជ្ជាអីប្លែកប្រមាណនេះប៉ុន្តែនៅពេលដែលចូលមកដល់ជួរទឹកនេះមានអារម្មណ៍ថាយ៉ាងណាដែរទស្សនវិជ្ជាបែបហ្នឹងវាអានេះវាជាអារម្មណ៍មួយដែលប្លែកសម្រាប់ដូចខ្ញុំជាអ្នកផ្សងព្រេងចូលតាំងពី2019អញ្ចឹងវាហប់ដល់ឥឡូវវា6ឆ្នាំ7ឆ្នាំហើយចូល2026ហ្នឹងហើយភាគច្រើនខ្ញុំដើរគឺដើរផ្លូវគោកទេហើយនៅក្នុងព្រៃខ្ញុំអត់សូវដែរដើរតាមផ្លូវទឹកចឹងទេប៉ុន្តែខ្ញុំក៏ជាអ្នកទន្លេដែរតែពេលដែលខ្ញុំមកទន្លេខ្ញុំមានអារម្មណ៍ថាប្លែកខ្លាំងវាដូចជាឆ្នេរដែលយើងរហូតយើងឃើញឆ្នេរយើងនឹកឃើញទេសភាពដែលស្អាតឆ្នេរដែលស្អាតគឺយើងនឹកឃើញសមុទ្រទេក៏ប៉ុន្តែជាក់ស្ដែងយើងភ្លេចគិតថាឆ្នេរទឹកសាបស្រុកខ្មែរយើងក៏មានដែរហើយគឺជាឆ្នេរដែលល្អខ្ញុំហ៊ាននិយាយថាអញ្ចឹងដោយសារខ្សាច់នៅទីនេះគ្រាន់តែយើងចូលមកព្រាមយើងឃើញហើយគូសូមម៉ត់តែម្ដងយ៉ាដូចដែលយើងបានឃើញទាំងអស់គ្នាអញ្ចឹងហើយសាលហ៊ីបហបមិញហ្នឹងគឺយើងបានឃើញទាំងអស់គ្នាហើយយើងក៏នឹងដាក់ប្លង់ខ្លះៗឲ្យបងប្អូនមើលថាក៏ប៉ុន្តែនៅភ្លេចមួយទៀតមានទាំងដើមឈើធំទៀត the best ដូចខ្ញុំនិយាយខ្ញុំទៅតែចេញ vlog episode ទី1គឺខ្ញុំមានអារម្មណ៍ថាយើងធ្លាប់មើលរឿង Avatar ហើយត្រូវទោះបីមិនយើងឃើញ trailer ខ្លះដែរចេញមកដើមឈើអារបៀបស្រោងស្រាងវាចេញមានរើសមានអីផុសហើយបើទស្សនវិជ្ជាអាហ្នឹងពេលល្ងាចណាប៉ុន្តែបើសិនជាពេលព្រឹកមុនថ្ងៃរះអូនិយាយមែនរៀងផ្សែងតិចទៀតកាន់តែអស់ចាខ្លាំងមែនតើទេសភាពអារម្មណ៍ប្លែកមែនយើងអត់ដឹងថាវាជារូបភាពមួយដែលល្អនេះវាដូចជាគំនូដែលគំនូធម្មជាតិប្រៀបដូចជាល្ខោនរបស់ធម្មជាតិចឹងដល់ពេលយើងជិះមកគឺមានទស្សនីយភាពស្អាតថ្មីគឺប្លែកខ្ញុំហ៊ាននិយាយថាបងប្អូនដែលចូលចិត្តដំណើរផ្សងព្រេងបោះតង់ចូលចិត្តធ្វើឲ្យជីវិតខ្លួនឯងជួបអ្វីដែលប្លែកជាមួយនឹងធម្មជាតិទីនេះខ្ញុំហ៊ាននិយាយថា the best ហ្មងខ្ញុំជឿថាមកគឺអត់ខកបំណងទេអស្ចារ្យខ្លាំងមែនតើបងប្អូនហើយចុះចំណាប់អារម្មណ៍យ៉ាងណាដែរទៅលើសហគមន៍នៅក្នុងតំបន់នេះផ្ទាល់ហើយចំពោះខ្ញុំអ្នកខ្ញុំដើរច្រើនដែរអញ្ចឹងខ្ញុំមកទៅនេះគឺខ្ញុំមានអារម្មណ៍ថាគាត់ទទួលពួកយើងបានដិតដល់គាត់តែយើងចូលមកភ្លាមតាំងពីការទុកដាក់ម៉ូតូការទទួលភ្ញៀវរបស់ពួកគាត់គឺគាត់ take care យើងបានល្អសូម្បីតែសម្ភារៈខ្ញុំមកភ្លាមខ្ញុំអត់ដឹងថាដាក់នៅណាក៏គាត់ជួយលើកយើងតាំងពីលើផែមកតាំងពីលើមកដល់រហូតដល់ក្រោមគាត់ take care យើងបញ្ជាក់យើងហើយបញ្ជាក់ទៀតថាប្រយ័ត្នបាត់អីវ៉ាន់ហើយយើងមានអារម្មណ៍ថាវាសុវត្ថិភាពហ្នឹងហើយវាសុវត្ថិភាពដោយសារមានគេ take care យើងបន្ថែមទៀតពីលើតែរហដងយើងម្ចាស់កែលើខ្លួនឯងដល់ពេលគាត់មកប្រាប់យើងយើងមានអារម្មណ៍ចុះប្លែកមែនគាត់ take care យើងមានចំណុចមួយទៀតសារអត់ចាប់អារម្មណ៍ទេដឹងរឿងអីគេអត់ដល់បងឯងនិយាយបានដឹងញ៉ាំហ្នឹងនិយាយមែនគាត់តែចូលមកដល់ពឹបតួយើងមករយៈមកបងមកនេះក្នុងនេះមករបៀបមិនដែរគាត់តែមកលេងឬមួយក៏មកបោះតង់សម្រាប់នៅហ្នឹងអាហ្នឹងភាសាណាពេលទៅដល់កន្លែងមហូបបងស្រីដែលជាអ្នកនៅកាន់កន្លែងមហូបហ្នឹងទៀតស្នាមញញឹមរូបទេអូយមានអារម្មណ៍ថាយើងអត់ទាន់បានមកដល់កន្លែងដែលយើងចង់មកទេប៉ុន្តែអាការដែលទទួលរយៈហ្នឹងវាធ្វើឲ្យយើងមានអារម្មណ៍មួយថាអូវ៉ា my province the best នេះរបៀបដូចជាធ្នាក់អញ្ចឹងគាត់តែយើងចូលមកភ្លេងយើងចប់ធ្នាក់មួយបាត់ហើយអញ្ចឹងគឺចង់ថាគាត់តែយើងមកភ្លេងទទួលបានអារម្មណ៍ថាកក់ក្ដៅដូចខ្ញុំនិយាយដល់វីដេអូអញ្ចឹងទៅពេលមកយើងជិះទូកជួយបងម្ចាស់ទូកដែលគាត់ច្រឡងយើងបងទៅកងទូកហ្នឹងក៏រੂរាក់តាក់មួយយើងស្អីអាវពោពេលខ្លះខ្ញុំអ្នកចេះហៅទឹកក៏គាត់ប្រាប់ដែរគាត់ថាអត់ទេត្រូវតែពាក់ចេះណាក៏ដោយក៏ត្រូវតែពាក់ដែរវាជាច្បាប់យើងត្រូវតែអនុវត្តតាមគាត់និយាយចឹងបងកុំថាឡើយយើងចេះហៅទឹកហៅអីក៏គាត់តែ take care ចឹងដែរសុខភាពដើម្បីសុខភាពពួកយើងហ្នឹងហើយក្នុងនាមខ្ញុំជាអ្នកដែលកើតនៅក្នុងខេត្តកញ្ចេះមួយរូបហើយអាយុរៀងច្រើនដែរប៉ុន្តែមិនបាច់បញ្ជាក់នៅតែសាហាវធម្មតានិយាយលេងបងប្អូនអ្វីដែលខ្ញុំទទួលបានគឺខ្ញុំអត់នឹកស្មាននៅក្នុងខេត្តកញ្ចេះមានកន្លែងស្អាតអញ្ចឹងពួកអីមកដល់ភ្លាមខ្ញុំមានអារម្មណ៍ថាអូ my god យើងធ្លាប់តែទៅសមុទ្រយើងធ្លាប់តែទៅខាងប៉ែកខាងណាផ្សេងអញ្ចឹងតែឃើញផ្ទៃខ្សាច់ស្អាតសទឹកឡាប៉ុន្តែអានេះយើងជាខេត្តមួយដែលនៅជាប់ទន្លេហើយជាតំបន់ទេសចរមួយដែលនៅកណ្ដាលទន្លេហ្មងហើយក៏មិនមែនជាតំបន់ទេសចរដែលសកម្មគ្រប់រដូវកាលទេគឺបានរដូវប្រាំងហ្នឹងឯងចាប់ពីខែចន្លោះពីខែ1ដល់ខែ4គឺពេញសប្បាយហ្មងខ្ញុំចង់តែនៅតែនិយាយពីទេសភាពនៅនេះខ្ញុំនៅតែថាស្អាតខ្លាំងវាមួយបែបម្នាក់ខ្ញុំជឿថានេះខ្ញុំនិយាយ viral ទាំងស្រុកខ្មែរបងទាំងធ្លាប់ខ្ញុំដើរខ្ញុំមានបទពិសោធន៍តែវាមិនមែនដើរទាំងអស់ទេខ្ញុំគិតថាខ្ញុំអាចនឹងដើរបានត្រឹម 30% ទេរាល់ថ្ងៃនេះខ្ញុំឃើញថាតំណឹងគឺស្អាតបែបលក្ខណៈធម្មជាតិហើយវាមិនមែនជាពេលវេលាដែលយើងចង់មកចេះមកបានទេ Yes វាមានពេលវេលាមានរដូវកាលអានេះដូចខ្ញុំនិយាយអញ្ចឹងវាជាល្ខោនរបស់ធម្មជាតិយើងមិនមែនចង់ឲ្យយើងចង់មកខែណាក៏វាចេះតែបានវាអត់មានទេវាជាចំណុចល្អមួយនៅក្នុងខេត្តយើងវាក៏ជាសក្តានុពលដ៏ធំនៅក្នុងខេត្តយើងបាទហើយដូចជារឿងទេសចរក្នុងជាតិហ្នឹងបងប្អូនខ្លះគាត់នៅតែទៅលេងខាងស្រុកគេហើយទៅទាំងអត់មានចំណូលគឺចំណាយទៅស្រុកគេទាំងដុលហ្មងខ្ញុំជឿថាខ្ញុំលើកទឹកចិត្តថាបើសិនជាអាចបងប្អូនអាចមកលេងសាក់លបងខ្ញុំជឿថាមកសាក់សិនទៅបើថាមិនទាន់ច្បាស់នោះខ្ញុំជឿថាសាក់សិនខ្ញុំឲ្យសាក់សិននឹងទទួលបានបទពិសោធន៍មួយនេះដូចខ្ញុំអូខេបងប្អូនអញ្ចឹងពីពួកខ្ញុំក្នុងនាមជាអ្នកដែលផលិតមាតិកាប៉ុន្តែមិនមែនថាជាធ
อมดมหรือมันก็จีเนี่ยลำใบไอ้คลังประมาณนี้ปันท้ายผู้เยิงหอไงนี่คือเธอเป็นปีกาสลายไทยยังก็บานเฟอร์เจนปิจัดยังออกได้ควอลทาการจำหน่ายปนาหรือไปแต่ยังตั้งจัดทายังจองซับไซปีนบอลนามูที่พึ่งสระบอยังจะทำได้บางโอนหรือไปแต่มีระบอลหล่อคุณตายในจองใจไหลบางโอนบานเคยบานเมาลวกบานหมอสะในรถเชียดบานแบบทอมเชียดหัวในใครแต่เจ๊ร่มในทานเตจอเพียจานคือโดยบางโอนมันได้ไงเรียกปีไซท้องท้าเยอะเหมือนอาจมาเลงบานเป็นหน้ากับบ้านเลยมีในทายังร้องจำให้เปย์ไปเรียมวยใดยังร้องจำยังดังทาเวียปีไซปนาอ๋อดังไงยังผลิตมวยเตียดมอนี้ยังจับอารมณ์เหมือนมวยไปยุบกระไรมือไก่สะอาดยังดังเสียไว้คายปรังเนี่ยไว้เมื่อคายแผงยังหาอะไรนั่นคือคายแผงไม่สละหล่อให้อันเมียนอัพอันเมียนบุปโปกไอ้ตักเพลียงเข้ามาเงี้ยได้เลยกระไรแต่เลิกขึ้นกายมั้งคือแบบหนึ่งกระไรมือไก่คือหล่อให้จุ่มมวยปะยากาแต่เจ้าห้องก็ไอ้หมดตักเลียดแอมคำทามันใครได้วิดีโอนี้ปัจจัยจับตกทาเห็นแหวนไปใหญ่ปัจจัยสกำนาบองโอนหนึ่งบานเมื่อไอ้ดอลช็อปไอ้เลิกตัวเจ้าไอ้บองโอนช่วยซับไซบอลโตบอลไทม์ดับใบยัยดับใบเจเทียเตสจอพวกยมจับอารมณ์คลั่งจีเกย์บอมพอดื้อชั้นน้ำนี่ใครระบอยเยิ้งแต่ตัวบานการอภิวัตอย่างชราสันทกุลทอบแต่ปอนจมูกนั่งกระโดดในทอมยิงเกย์ซะคือสปินชลองทะเลถ่ายเตี้ยตีปีพลังจนเจ็ดบอลเตะตัวเจ็ดบอมพอดในโครงการด่าตัวเจ็ดบอมพอดในโครงการใจตุกอาคาใครยะเกย์ย่าโอ้ยมจะซายมเนี่ยในทะเลก็ยมมาเห็นเลยแบบนั้นนะปัจจัยคือกัดตัวเจ็ดข้างนั่งคลั่งเหมือนกันมวยเตี้ยพลายล้อก็จะจีกังนั่งไอ้บาชีกังคือสัวอัดเมียนแต่ชื่อกบาลล้วนสมเลงไตรมาโตไอ้ใหญ่ๆไปนั่นแต่ก็จะจีกังเวียจีจังหาปะยากาของเวียน้องสำหรับเนี่ยจะจีกังนั่นนี่ให้พลายได้เยอะเมาปีนวงมวยเพียบซอที่เมาคางกับปีนั้นคือจะพลายเทสโจดอกสำคัญเลยเปรียบโดยจีไซเชียมให้ก่อชีพให้โด่งในวิสัยเทสโจน้องขาดกระจายได้จังยมคือดีไซน์ยมไม่ยมเกย์ในสมบัติในกระบายพนมสมบัติจังยมเคยมีลานกอดบางเห็นเรื่อยๆจังยมสนมโปรดบอกบ้องมาดอดมบอลเทสโจมันท่าสกข้างกระปีหรือก็ข้างกระเจหรือข้างนั่นเต้ดอดมบอลเทสโจบอกกูตาเห็นทอยเชิงดีเต้คือสมสนมโปรบอกว่าไอ้เยอะกระจังสบายเกย์กระจังสบายมาคือแบบนั้นนั่งไงโดยเดซาบานเยอะจังบางคนคือเพจรานจีลานทอมประเภทลานคอนเทนเนอร์ลานสดาวไงจังเตอประเภทลานออนนี้บางคนดังไงคือโศกครั้งนะไอเทสโจบอลเต้เด็กกอดมันเลงขนมไข่เยอะมันเซอร์จีเมียนเขมรประมาณนี้ยังอันใหญ่บ้านท่าปีไวกระดาไอไวจ่าจังเบิกกอดอุทธกอดจีกองลานเนี่ยเบิกลื่นคือกูโตเมียนปัญหาไอมือเตอยังออดจังเคยอยู่เพียบออดนั่งเตจังเจสมนมโปสังคมท่าบองเนี่ยได้เบิกลานคลองกัดในขนมบากไข่แต่เจ๊สมเมียนกายกยลสมปัดทอยเบือนหรือมือกับบัสันจิเพลสงัดออดจีปัญหาได้บางคนปันได้บัสันจิเคยท่าเมียนเขมรเมียนจ่าต้มหรือมือกับเมียนพิวเตสโจกับวงดัดเฟื่องนาวชราสมปัดทอยเชิงติดลำใบไอ้ตีมุ้ยบัสันจิบองเนี่ยและไข่แต่เจ๊ยังตัวยังจุยไข่ยังเมียนเพียบสะอาดเมียนเพียบละอบ้านจีจงกล้าวขนมนิ่มขนมจียุบชนขนมไข่กระเจ๊บอกโอนมาจากนู้นพายจีอัดสควอลขนมตียังขนมบ่าขนมคือจีเนี่ยไข่กระเจ๊ด้วยกันเดียวขนมหนังคำปรังปลายบ่าพิจิมตามเรือตะเพียบได้อัดเฟอร์เตอร์บ้านขนมหนังพิจิมดัดยกรูปเพียบโดยชีวิตโอเป็นลายแต่ฟรอสอาร์ตมีทอมมาชีสไอ้กันแต่ชราจึงนี่มาแทนเทียดมาขอบคุณขอบคุณจะเลยวิดีโอกราวๆที่ในดับบอลเตชโจทอมมาชีสขนมไข่กระเจ๊